ពហុកីឡដ្ឋានជាតិម្ចាស់ផ្ទះប្រើឯកសណ្ឋានពណ៌សក្រុមភ្ញៀវឯកសណ្ឋានពណ៌ទឹកប៊ិចបាទចាប់ផ្ដើមបាទការប្រកួតនៅក្នុងវគ្គទី1នេះគឺថាដាក់សម្ពាធយកតែម្ដងហើយត្រង់នេះជាការបញ្ជូនបាល់មិនបានល្អរបស់វិស្ណុយ៉ាងណាក៏ដោយកយសាលីមគេអាចរត់ទៅរារាំងទាន់ពេលវេលា Nick Taylor បញ្ជូនបាល់ត្រង់នេះត្រូវអ្នកចាំទីកយសាលីមចេញមកបាទដករារាំងការបំផ្លោងបាល់ទៅរកស្លាបខាងស្ដាំស្លេសេនទាញផុតបាទហើយក៏បញ្ជូនតែនៅចំជើងរបស់ Takashi Odawara ការបន្ថែមដោយបាល់ស្កាត់ត្រង់នេះក៏មិនបានសម្រេចនោះដែរមួយជើងពីចម្ងាយបែតែសង្គ្រោះបានដោយអ្នកចាំទីវីរៈតារាសួយវិសាលត្រង់នេះបញ្ជូនចូល Rio Fuji បន្តទៅឲ្យ Gabi ទាញផុត Slesen ហើយក៏ទាត់ជើងឆ្វេងបញ្ចូលទីបានសម្រេចគេចុះគេឡើងទាញមួយទាត់គិចពីវិស្ណុបញ្ចូលទីបានយ៉ាងល្អអ្នកចាំទីកយសាលីមមិនអាចជួយសង្គ្រោះបាននេះបានទេនាទីទី39ព្រះខណ្ឌរាជស្វាយរៀងនាំមុខលើបង្កេត1-0ការបញ្ជូនត្រង់នេះសាលីមចេញមកចាប់បាល់មិនបានល្អខ្ទៀតហើយក៏មានការប៉ុនប៉ងពីចម្ងាយតែគេទាត់មិនចំគោលដៅបន្តមកទៀតនៅក្នុងវគ្គទី2ការប៉ុនប៉ងពីចម្ងាយរបស់ប៊ុនផាចាន់ប៊ុនកងយ៉ាងស្រួចតែក៏សង្គ្រោះបានដោយកយសាលីមនេះជាការវិបរបស់បង្កេតបញ្ជូនមកជះដោយវីរៈតារាហើយក៏ទាត់ត្រង់នេះបាទសង្គ្រោះបានពីខ្សែការពារគឺកីឡាករសេតរ៉ូស៊ីបការតែតមួយបាល់ទៀតរបស់ស្តេហ្វាន់បុកនឹងរ៉ូបាទីសៀងចន្ទធាត្រង់ចង្វាក់នេះព្យាយាមបណ្ដើបាល់ហើយសម្លឹងរកមិត្តរួមក្រុមទាញមួយបញ្ជូនឲ្យនរុនរុញបន្តសវណ្ណរាទាត់យកតែម្ដងតែមិនបានល្អនោះទេសវណ្ណរាបញ្ជូនឲ្យត្រង់នេះក៏ជាបាល់គ្រោះថ្នាក់ណាស់ដែរចេញពីជើងរបស់ម៉ាត់នរុនសម្ដៅទៅរកស្តេហ្វាន់ប៉ុន្តែតាកាស៊ីអូដាវ៉ារ៉ាផ្ដួលខ្លួនស្កាត់បាល់នេះសម្ដៅទៅរកទីខ្លួនឯងតែវីរៈតារាជាអ្នកជួយសង្គ្រោះបានមិនរតនាបញ្ជូនឲ្យប៊ុនផាចាន់ប៊ុនផាចាន់ទាត់គៀកមែនប៉ុន្តែមិនចំគោលដៅរំលងរបាទីបន្ទាប់មកត្រង់នេះក៏មានការបញ្ជូនចូលក្នុងប្រអប់បាទឃ្លាបាល់ចេញក្រៅហើយក៏លឺសំឡេងកញ្ចែបញ្ចប់ការប្រកួតរបស់លោកអញ្ញាកណ្ដាល។